គោរពនឹងជំរាបសួរប្រិយមិត្តអ្នកអានជាទីមេត្រីកម្មវិធីផ្សាយជាភាសាជាភាសាខ្មែរនៅស្ថានីយវិទ្យុត្រើទោះខេត្តតេននីពីនេះយើងខ្ញុំសូមគោរពនឹងអញ្ជើញបងប្អូនជនរួមជាតិរួមតាមរងកម្មវិធីមានដូចតទៅជាបឋមនៃកម្មវិធីគឺមេតិការព័រមានមហាសន្និបាតលើកទី6នៃសាសនាកូតលិចវៀតណាមនៅខេត្តតេននអាណត្តិ2022-2027នគរបាលខេត្តតេននបំពេញល្អភារកិច្ចការពីសន្តិសុខជាតិ កិច្ចសន្និបាតអបអសាទខួបលើកទី45នៃការបង្កើតស្ថានីយ៍វិទ្យុត្រួតទោះតេណិន។ឥឡូវនេះសូមគោរពនរអញ្ជើញមកបងប្អូនជនរួមតាមដំណណ្ណកម្មវិធីមានដូចតទៅ។ទស្សនិកជនទាំងឡាយជាទីមេត្រីនៀបពេលថ្មីថ្មីនេះគណៈកម្មវិធីកាសាមកេសាសនាកាតូលិកខេតតេណិនបានរៀបចំមហាសនนิបាតកាតូលិកវៀតណាមនៅខេតតេណិនដើម្បីកொដសាង នឹងកាពៀមិទ្ធពូមលើកទី6អាណត្តិ2022-2027អញ្ជើញជរូមមានលោកអាចារ្យច័ន្ទសុនថៅអនុប្រធានគណៈអាមេរិកាសាមកីកាតូលិកវៀតណាមអំពីខេតតេណិនមានអនុលេខាគណៈកម្មាធិការប៉ាក់ខេតលោកងឿងមន្ហុងអនុប្រធានអចិន្ត្រៃគណៈកម្មាធិការប្រជាជនខេតលោកវ៉ដឹកចំងសាសនាផ្សែងទៀតនឹងតំណាងជាង100នាក់គឺជាបូជាអាចារ្យព្រះសុង នឹងជាគ្រឹះសាសនិកគម្ពីរតំណាងឲ្យកាតូលិកក្នុងខេតទៀងមូលសម្រាប់អនាតិកាឆ្នាំ2017-2022នេះពុទ្ធសាសនិកនៃខេតតែងតៃអនុវត្តបានល្អនៅទិដៅនឹងរស់នៅកុសលកម្មក្នុងបដងប្រជាជាតិដើម្បីបំរើសេចក្តីសុខសុភមង្គលជួនបងប្អូនជនរួមជាតិสงบចិត្តចូលនៅល្អទាំងភពលោកល្អទាំងភពធម៌ ជ្រើសរើសលើគោលការណ៍និងគោលនយោបាយរបស់បព្វកិបាបប្របាររដ្ឋសកម្មភិបសាសនាក្នុងទិដៅបច្ចុប្បន្នជីវភាពសង្គមចូលរួមយ៉ាងក្លៀវក្លាក្នុងការងារប្រកបដោយផលិតភាពអនុវត្តល្អបណ្ដាសកម្មភិបមនុស្សធម៌សាកម្មចូលរួមចលនាប្រឡងប្រណាំងស្នេហាជាតិដែលរដ្ឋអំណាចនិងរណសេមេតភូមិបំភោះក្នុងអនាតិកាលបរិស្ថតកាតូលិកក្នុងខេត្តបានកសាងផ្ទះមហាសាមគ្គីភាពផ្ទះមេត្តាធម៌ ជួយអ្នកក្រៃក្រអាកកនឹងជិនពីការបណ្ដាសកម្មភាពសុខុមាលភាពសង្គមដោយទីប្រាក់ជាង10ក៏ដងថ្លែងមកទេជួនពោមហាសនិបត លោកបព្វដឹក trong Anupathesa Ajantrai កេណិកម្មាធិការប្រជាជនខេត្តជំនួមមុខថ្នាក់ដឹកនាំខេត្តបានកសសម្កល់នឹងកសសស្ទើចំពោះកេណិកម្មាធិការសាមគ្គីសាសនាកាតូលិកខេត្តបានរួមដំណើរជាមួយនឹងការរួមវិភាកទានជាវិជ្ជមានរួមជាមួយនឹងរដ្ឋអំណាចនិងរណសេមិត្តភូមិនិងបណ្ដាអង្គការនយោបាយសង្គមកសាងនិងពង្រឹងផែនមហាសាមគ្គីប្រជាជាតិដើមលកសាងនិងអភិវឌ្ឍមិត្តភូមិតែនឹង លោកវត្តិកក្នុងក៏ជាជាខេកនៃគណៈធម្មិកាសាមគ្គីកាតូលិកខេតអណត្តិការថ្មីនឹងពង្រីកបន្ថែមទៀតនៅបណ្ដាសមត្ថផលក្នុងអណត្តិការកន្លងមកបន្តអនុវត្តអតួនីតិជាស្ពានប្រមើផ្ដុំនឹងឆ្លុះបញ្ចាំងពីបំណងរបស់សាសនាកាតូលិកឃោសនានិងលើកទឹកចិត្តនឹងការណែនាំចំពោះអ្នកកាន់សាសនាកាតូលិកក្នុងខេត អាករប្រតិបត្តិបានល្អនៅគោលការណ៍ណែនាំរបស់បកគោលនយោបាយនឹងជាបប្របារតហើយខិតខំប្រ lang ប្រណាំងអនុវត្តបានល្អជោគជ័យ tilde ដៅនិងភារកិច្ចដែលបានប្រកល់ជូនក្នុងអនាគតឆ្នាំ2022-2027រួមដំណើរផ្សារភ្ជាប់ជាមួយនឹងគណៈកម្មាធិការនាសេមិត្តភូមិដើម្បីពង្រឹងកម្លាំងមហាសាមគ្គីជាតិបណ្ដោះបង្រួបបង្រួមជាតិសាសនានិងរួមຈັດជួមកម្លាំងជាមួយនឹងគណៈកម្មាធិការបករដ្ឋអំណាច និងប្រជាជនក៏សាងខេតកាន់តែសម្បូណ៌រុងរឿងទស្សនីយជនទាំងឡាយទៅទីមិត្ត្រៃនេះពេលថ្មីថ្មីនេះនៅក្រុងតេនិនអត្តមស្នេត្រីលេវ៉ាងទឿងអនុរដ្ឋមន្ត្រីក្រសួងកូបាល់រួមនឹងក្រុមកាងាបានធ្វើកិច្ចជាមួយនគរបាខេតតេនិនលឺកាងាធីនីសាន់រិសបនិងកាពីហេរ៉ៃវត្ថុផូសូភីនឹងបច្ចេកទេស ក្នុងរយៈការកន្លងមកស្ថានភាពសន្តិសុខនៅខេត្តទេនិនត្រូវបានរដ្ឋាភិបាលស្ថាបិរភាពបញ្ហាប្រពន្ធក្នុងសន្តិសុខតាមព្រំដែនត្រូវបាននគរបាលខេត្តទេនិនម្ចាស់ការក្តាប់ស្ថានភាពតរូវពេលវេលារាយការណ៍នឹងស្នើទៅថ្នាក់ដឹកនាំក្រសួងនគរបាលគណៈកម្មាធិការបាក់និងគណៈកម្មាធិការប្រជាជនខេត្ត បានបែងចែកដោយប្រសិទ្ធភាពនគរបាលខេត្តទេនិនទទួលបាន1028ករណីដែលមានសញ្ញាល្មើសច្បាប់ប្រមាទ10អង្កេតនិងបំភ្លឺ925ករណីក្នុង2082មុខសញ្ញាក្នុងនោះបាត់ល្មើសធ្ងន់ធ្ងរនិងពិសេសធ្ងន់ធ្ងរកាត់ឡើង172ករណីបំភ្លឺច្បាស់166ករណី ជាមួយនឹង304មុខសញ្ញានគរបាលខេត្តបានផ្ផ្សពផ្សាយសេវាសាធារណៈតាមប្រព័ន្ធអ៊ីនធឺណិតចំនួន11ក្រុមក្រុមរងទី6 3ក្រុមប្រើប្រកបដោយភៀបងៃស្រូលទំនើបការសម្អាតតំណ័យត្រឹមត្រូវគ្រប់គ្រាន់ស្អាតលើកក្រឹបវិស័យសម្រាប់បានជាង95%ក្រុមបានស្ដាប់ប្រប័យការអំពីស្ថានភាពជាក់ស្ដែងនិងសមត្ថភាពនៃប្រព័ន្ធឃ្លាំង ບັນດາប្រភេទមជ្ឈបាយនិងឧបករណ៍បច្ចេកទេសត្រូវបានបពៀនិងផ្គត់ផ្គង់ការគ្រប់គ្រងនិងការប្រោចប្រាសទ្រព្យសម្បត្តិសាធារណៈដែលត្រូវបានប្រគល់ឲ្យគ្រប់គ្រងនិងប្រោចប្រាសលទ្ធផលនៃការวินัยក្នុងការកសាងមូលដ្ឋានសម្ភារៈធានានៅបានឧបករណ៍មជ្ឈបាយនិងឧបករណ៍បច្ចេកទេសជំនាញការวินัยលើការសង់សង់ការគ្រប់គ្រងនិងការប្រោចប្រាសបន្តេអចលនទ្រព្យ ចំណុច្នឹងនោះរៀបការអំពីការលម្ាក់នឹងបញ្ហាទៀទិនក្នុងវិស័យផស្សភាហេរញ្ញវត្ថុនិងបច្ចេកទេព្រមទាំងບັນដាសំណើពាក្យពន់ថ្លៃមតិក្នុងពេលធ្វើការអនុរដ្ឋមន្ត្រីលេវងទឿងបានតតួស្គល់កោតសរសើរនឹងវិដំណាយកពួចចំពោះលទ្ធផលដែលលោកបាល់ខេតទេនិនសម្រេចបានក្នុងវិស័យធនេសន្តិសុខសណ្តាប់ធ្នាប់ហេរញ្ញវត្ថុផស្សភានិងការងារបច្ចេកទេក្នុងរយៈពេលជាច្រើនឆ្នាំកន្លងមក លោកអនុរដ្ឋមន្ត្រីបានស្នើថានគរបាលខេត្តទេនិនត្រូវបន្តម្ចាស់ការក្តាប់ឋានៈធ្វើសេនាតិកាជូនគណៈកម្មាធិការបខេត្តនិងគណៈកម្មាធិការប្រជាជនខេត្តប្រមូលផ្តុំកម្លាំងនៃប្រព័ន្ធនយោបាយទាំងមូលដើម្បីចូលរួមការងារធីនេសានដិសុកស្នាប់ធ្នាប់ទន្ទឹមនឹងនោះនគរបាលខេត្តទេនិនត្រូវបដិដការយកចិត្តទុកដាក់លើការពិនិត្យឡើងវិញនៅទីដៅការងារដែលក្រសួងប្រកលជួនដើម្បីត្រៀមរៀបចំបូកសរុបការងារឆ្នាំ2022 subprocess អនុវត្តសេចក្តីណែនាំនិងសេចក្តីសម្រេចរបស់មកឈំនឹងក្រសួងនគរបាលស្ដីពីការងារភារកិច្ចរបស់កងកម្លាំងនគរបាលការងារកំណែតម្រង់រដ្ឋបាលការកសាងកម្លាំងផុសភីហេរញ្ញវត្ថុសំណងបំពៀសัมភារៈមូលដ្ឋានបន្តេអង្គភាពចំពោះបញ្ហាដានកំណត់បញ្ហាលម្ាក់តែកតិនមួយចំនួននគរបាលខេត្តតេណិនត្រូវសហការជាមួយអង្គភាពជំនាញនៃក្រសួងនគរបាល ដំបីពីនិត្យវិយដំឡៃនឹងប្រមមូលផ្ដំរៀបការជួនឋានៈដឹកនាំក្រសួងដើម្បីមានផែនការដំណោះស្រ័យតាមការកំណត់ទស្សនវិនិច្ឆ័យជនទាំងឡាយជាទីមិត្តរៃក្នុងកិច្ចប្រជុំត្រីមាសទី3នៃក្រុមប្រឹក្សាភិបាលថេនីគីដើម្បីគោលនយោបាយសង្គមដែលប្រព្រឹត្តទៅលើរសៀលថ្ងៃទី27ខែតុលាលោកវ៉ដកំអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការប្រជាជនខេត្ត ប្រធានក្រុមប្រឹក្សាភិបាលតំណាងធនធានគីដើម្បីសង្គមបានស្នើថាក្នុងរយៈពេល3ខែចុងក្រោយនេះត្រូវយកចិត្តទុកដាក់លើការអភិវឌ្ឍដំណាំស្រៃដើម្បីដោះស្រ័យបំណុលអក្រកនិងបំណុលហុសការកំណត់ ក្នុងរយៈពេល9ខែដំបូងនៃឆ្នាំ2022ឥនធានគោនយោបាយសង្គមបានជួយដល់គ្រួសារក្រីក្រក្រៅចំនួន3580គ្រួសារជិតក្រនិងគ្រួសារទើបតែកើតជាវិភេបក្រីក្រដែលមានដើមទុនសម្រាប់ផលិតកម្មជៀនឡើងអំពីវត្តសេដ្ឋកិច្ចជួយសិស្សដែលជួបលំបាកចំនួន771នាក់មានលក្ខណៈល្អប្រសើរក្នុងការចូលរៀននៅសាលាវិទ្យាល័យមហាវិទ្យាល័យនិងបណ្ដាបណ្ដាលវិជ្ជាជីវៈ ជួយអាជីវកម្មចំនួន3កម្ចីទុនដើម្បីស្ដារផលិតកម្មនិងអាជីវកម្មបើកប្រាក់ឈ្នួលកម្មករចំនួន10,710នាក់ដែលរងផលប៉ះពាល់ដោយជំងឺរាតត្បាត COVID-19 បង្កើតលក្ខខណ្ឌសម្រាប់ផលិតកម្មចំនួន6,427នាក់ឲ្យមានការងាយធ្វើដើម្បីបង្កើនប្រាក់ចំណូលក៏ប៉ុន្តែបច្ចុប្បន្ននេះមានអង្គភាពចំនួន2ដែលមានបំណុលហួសការកំណត់ជាង500 អង្គភាពមួយចំនួនមានបំណុលហួសការកំណត់កើនឡើងបន្តទៀតនឹងដើមឆ្នាំដូចជាតិនចូវចូវថាញ់តិនទឹមនិងនោះដែរមានក្រុមសន្សំសំចៃនិងគំចាយចំនួន13ក្រុមដែលមានចំណាត់ថ្នាក់ខុសៗស្ថានភាពក្រសែគំចាយជាក់ចែងពីកន្លែងស្នាក់នៅកើនឡើងទូទាំងខេតមាន839ក្រសែគំចាយជាក់ចែងពីលំនៅឋានក្នុងខេត្តទាំងមូល កាលឡើង170កុរសាបើធៀបនឹង10ឆ្នាំថ្លែងមកទេក្នុងកិច្ចសន្និបាតនេះលោកវឌ្ឍិជត្រងអនុប្រធានអាចារ្យនៃកណៈកម្មាធិការប្រជាជនខេត្តប្រធានក្រមរក្សាពិបាលតំណាងក្រមរក្សាពិបាលទៀនិកាដើម្បីគោលនយោបាយសង្គមបានស្នើថាក្រៅពីការងារត្រូវផ្តោតលើការដោះស្រាយបំណុលអាក្រក់និងបំណុលហួសការកំណត់ក្នុងរយៈពេលប្រមាណខែចុងឆ្នាំនេះទៀនិកាគោលនយោបាយសង្គម នឹងមូលដ្ឋានក្នុងខេត្តបានបន្តអនុវត្តប្រកបដោយប្រសិទ្ធភាពនៅសេចក្តីណែនាំលេខ30សេចក្តីសន្និដ្ឋានលេខ6របស់លេខាធិការដ្ឋានគណៈកម្មាធិការមជ្ឈមបកស្ដីអំពីការពង្រឹងនិងដឹកនាំរបស់បកលើអនុធានគោលនយោបាយសង្គមយកចិត្តទុកដាក់លើការបែងចែកការវិការក្នុងមូលដ្ឋានតែប្រកល់ឲ្យតាមរយៈឋាននគារសម្រាប់គោលនយោបាយសង្គមដើម្បីផ្តល់ប្រាក់កម្ចីសម្រាប់កម្មវិធីបង្កើតការងារ ពង្រឹងមុខសញ្ញាកម្មជ័យទុនកែសម្រួលនិងបែងចែកប្រភពអោយបានទាន់ពេលវេលាដើម្បីជួយអ្នកក្រីក្រនិងបណ្ដាមុខសញ្ញាកូនយោបាយផ្សេងទៀតទទួលបានប្រាក់កម្ចីពីប្រភពអធិភាពសម្រាប់ផលិតកម្មនិងអភិវឌ្ឍអាជីវកម្មប្រកបដោយប្រសិទ្ធភាព ទស្សនិច្ចជនទាំងឡាយជាទីមិត្តរីដើម្បីអានវត្តជាស្ដែងរំលឹកខួបលើកទី45ឆ្នាំនៃការបង្កើតស្ថានីយវិទ្យុត្រទោះតេញិនថ្ងៃទី1ខែវិច្ឆិកាឆ្នាំ1977ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022ស្ថានីយវិទ្យុត្រទោះតេញិនបានជប់សន្តានជាមួយអតីតថ្នាក់ដឹកនាំស្ថានីយវិទ្យុនិងត្រទោះខេតតេញិនអញ្ជើញចូលរួមកិច្ចសន្តានមានលោកងឿងវងថោអតីតនាយកស្ថានីយវិទ្យុនិងត្រទោះតេញិនលោកវ៉ាន់ថាញ់ឡាប់ អតីតនាយកស្ថាប័នវិទ្យុទ្រទោះតេនិនលោកងឿនវង្សថាញ់អតីតប្រធានការិយាល័យបច្ចេកទេសរួមជាមួយនឹងក្រុមប្រឹក្សាភិបាលថ្នាក់ដឹកនាំមន្ត្រីជំនាញនិងសមាជិកសហព័ន្ធយុវជននៃស្ថាប័នវិទ្យុនឹងទ្រទោះតេនិននៅក្នុងកិច្ចសន្ទនានេះអតីតថ្នាក់ដឹកនាំវិទ្យុបានចែករំលែកជាមួយនឹងសមាជិកសហព័ន្ធយុវជនអំពីដំណើរការសាងសង់ស្ថាប័ននេះតាំងពីដើមដំបូងនៃការបង្កើតឡើងទៅពេលដែលវានៅតែជាស្ថាប័នវិទ្យុ តែក្រមដំបងនៃស្ថានីយវិទ្យុត្រួតទោះតេនិនបានធ្វើការនិងបានសិក្សានិងជំនាញការលម្ាក់ជាច្រើនមិនត្រឹមតែនៅក្នុងវិទ្យុប៉ុណ្ណោះទេអតីតធ្នាក់ដឹកនាំនិងកម្មាភិបាលបောက်កលឹកបានរួមគ្នាផលិតបណ្ដាកម្មវិធីត្រួតទោះនៅពេលចាប់ផ្ដើមពិសោធន៍ហើយបានរៀបចំរើនការតែចរានឡើងចរានឡើងដោយសារកម្មវិធីត្រួតទោះការតែច្រានត្រូវបានផល្លិតឡើងឆ្លើយតបនិងដំណើរកាសដានិងទស្សនា របស់ប្រជាជននៅតៃនិនរហូតមកដល់ពេលនេះក្នុងរយៈពេល45ឆ្នាំនៃការបង្កើតនិងអភិវឌ្ឍស្ថាប័នវិទ្យុនិងត្រួតទោះតៃនិនបុគ្គលិកកម្មាភិបាលនិងបុគ្គលិកអ្នកបលកម្មមិនឈប់ជកសិក្សាអភិវឌ្ឍនិងលើកកម្ពស់គុណភាពនៃការផលិតកម្មវិធីក៏ដូចជាហេដ្ឋារចនាសម្ព័ន្ធបច្ចេកទេស បញ្ចាំនៃកិច្ចសន្តិនិកលោកវូស៊ឹងជើងនាយកស្ថានីយ៍វិទ្យុនឹងត្រួតទោះតេនិនបានមានប្រសាសថ្លែងអំណរអគុណចំពោះអតីតឋានដឹកនាំស្ថានីយ៍វិទ្យុនឹងត្រួតទោះតេនិនព្រមទាំងបានទទួលយកនៅមតិយបល់និងផ្លាស់ប្ដូរដើម្បីកសាងមជ្ឈិហទេតេទេវ11បន្ថែមទៀតនឹងកាន់តែរីកចម្រើនទៅមុខបន្ថែមទៀត ទូស្និគាទាំងឡាយជាទីមេត្រីទេទេវៃ11ស្ថានីនិងត្រួតទោះតេនិនគឺជាស្ថាប័នប្រមានរបស់បាក់នឹងរដ្ឋដែលជាវេទិកាសម្រាប់ធុរកិច្ចនិងប្រជាជននៅតេនិនជាពិសេសគឺជាបណ្ដាប្រមានដែលមានទូនាទីសំខាន់សម្រាប់ជំនឿជាតិភៀតិចតាមនយោបាយគណៈវិទ្យុសនិងត្រួតទោះគោលនយោបាយនិងគោលមាគ៌របស់បាក់នឹងរដ្ឋមូលដ្ឋានខេតត្រូវបានប្រជាពលរដ្ឋទទួលទាន់ពេលវេលាពេញចិត្តនិងត្រាំត្រូវ ព័ត៌មានត្រូវបានអាប់ដេតឥតឈប់ឈរដូចនេះសម្រាប់បុរាជជនភៀតតិចស្ថានីយ៍នឹងទ្រទោះតេណិនបានផ្លាស់ទៅជាដៃគូដ៏គូអត់ទុកចិត្តដែលជាកន្លែងដែលពួកគេអាចបង្ហាញពីគណនិទ្ធនិងក្តីសង្ឃឹមរបស់ពួកគេផ្ទាល់ជាមួយនឹងស្ថានីយ៍នឹងទ្រទោះខេតតេណិនជនជាតិភៀតតិចក៏ជាទស្សនវិកជនកោដៅផងដែរចុងក្រោយនៃកម្មវិធីសូមគោរពនឹងអញ្ជើញបងប្អូនជនជាតិរួមតាមដានកម្មវិធីមានដូចតទៅ យើងក៏មើលកម្មវិធីបរិមានរបស់ស្ថានីយ៍វិទ្យុទូរទស្សន៍ជាប្រចាំសម្រាប់ជនជាតិភៀតិកដូចជាខ្ញុំកាលមើលវិទ្យុទូរទស្សន៍ធ្វើឲ្យខ្ញុំយល់ពីបរិមាននយោបាយវប្បធម៌សង្គមនៅក្នុងភូមិសាសយល់ច្បាស់នៅບັນดาកូននយោបាយរបស់ប៉ាក់និងរាត់បាទលោកខ្ញុំមិន biết ចើ cho nên bà cũng hay học nhưng mà tiếng xá đôi khi như có phia yếm riên bổ thêm cái vịi ấp rồm coma bọn tóp mô cái vịi đẻ rớnơ sơ lảnh chui kia tới với tới mục lo mơ nà kh ើញ tha lo ấp rồm con cháu hay coi hay hay thai được giáo dục កូនចៅថាយោងតាមស្តីទេខេតទឹកមូលមានចិនជាតិភៀតទេចំនួន21ដែលក្នុងនោះចិនជាតិខ្មែរភៀតច្រើនរនៅចំបងនៅក្នុងស្រុកតិនចូវតិនបៀនចៅថាញ់និងហွာថាញ់គរតាមប្រពៃទាសាសនាប្រជាជនខ្មែរមួយចំនួនទូចកាន់សាសនាកាដែរដូច្នេះហើយលក្ខណៈបពុទ្ធធម៌ចំនួននិងសាសនារបស់ចិនជាតិទាំងអស់ត្រូវបានអ្នកយកបរមាណរបស់ទេទេវ11ទៅទៀងយកហើយបង្ហាញតាមរចនរបាយការណ៍ពេញលិង នឹងអត្តបទបរមានដែលបានផ្សាយតាមទូរទស្សន៍និងវិទ្យុអត្តសញ្ញាណវប្បធម៌ប្រពៃណីដែលជាប្រជាប្រយោជន៍និងអាភិរក្សតាំងពីអាយុយាតាំងពីអាយុយានេះមកហើយឥឡូវនេះមនុស្សដងកាន់តែច្រើនឡើងនោះក៏ជាក្តីសុបាយរីករាយក្នុងជីវភាពប្រនើប្រចាំថ្ងៃរបស់សហគមន៍ជនជាតិភៀតិចរូបភាពបលកម្មផលិតបណ្ដាពិធីប onn និងបណ្ដាសកម្មភាពសាសនា នៅបានអ្នកយកព័ត៌មានក៏ត្រាតាមរបៀបសាមញ្ញនិងសាមញ្ញបំផុតប៉ុន្តែមានភាពទាក់ទាញនិងចាប់រំយ៉ាងខ្លាំងពីទស្សនិកជនទីក្រៅពីក công việc à thời gian mà tôi công đi công tác ở trường ra thì ក្រៅពីធ្វើការនៅសាលាខ្ញុំមើលកម្មវិធីរបស់ទេវធី11នៅប្រទេសដែរឧទាហរណ៍ដូចថ្ងៃសៅរ៍និងថ្ងៃអាទិត្យខ្ញុំក៏មើលវាព្រឹកដែរ trong nay ថ្ងៃដែលខ្ញុំទៅធ្វើការខ្ញុំតែងតែមើលពេលល្ងាចមើលកម្មវិធីបរមានខ្ញុំឃើញថាកម្មវិធីល្អៗជាច្រើនក្នុងកម្មវិធីរបស់ VT11 ខ្ញុំទៅថៃ thì ở chương trình của VT11 cũng có rất là nhiều cái chương trình hay trên chiết phi tích ប្រការប្របកសកម្មជាមុខរបរចំបងដូច្នេះបណ្ដាកម្មវិធីវិទ្យាសាស្ត្របាជិកទេអំពីកសកម្មរបស់រលក with you និងទូរទស្សន៍តែនិញ តាំងតែត្រូវបានប្រជាជនស្វាកម្មទស្សនាដោយហេតុនោះពួកគេអាចចូលប្រើប្រាស់វិទ្យាសាស្ត្រនិងបច្ចេកវិទ្យាការបង្វេះដំណាំដាំដុះបានជាជីវភាពរបស់ពួកគេមានស្ថិរភាព តាមរយៈពតទេវេ11យុទ្ធសាស្រ្តនឹងគោលនយោបាយចិនជាតិភៀតិកត្រូវបានផ្សព្វផ្សាយនិងផ្សព្វផ្សាយដោយបងប្អូនចិនជាតិភៀតិកប្រការនេះបង្កើតលក្ខណៈឥស្រូលក្នុងការអភិវឌ្ឍចិត្តគតិកិច្ចការសម្បວນកាត់បន្ថយភាពក្រីក្រកសាងចិនវត្តថ្មីដើម្បីលើកកម្ពស់ចំណេះដឹងរបស់ប្រជាជននិងអភិវឌ្ឍធនធានមនុស្សនៅតំបន់ចិនជាតិភៀតិកតន្ទឹមនឹងនេះជួយឲ្យបងប្អូនប្រកានកាជួបនៅគោលចំហមនុស្សគមវិជ្ជា មិនងារក្រេចំពោះត្រឹស្ដីប្រែប្រួលដោយសន្តិវិធីរបស់កម្លាំងអាមត់មិនជួមសកម្មភាពបូទីងរបស់អង្ការបុគ្គលប្រតិកម្មគ្រួសាររបស់យើងខ្ញុំមើលវិជ្ជាទ្រទោះតេញញជាទៀងតាត់ដែរស្ដាប់ការប្រកាសតាមវិជ្ជាគឹកគូពីសុខទុក្ខប្រជាបរត បែបនេះបែបនោះតំបែកក្រូសាមានសេតកិច្ចលំនឹងតេនិងក៏មានការអភិវឌ្ឍខ្លាំងដែរអីលើនេះខ្ញុំក៏អាចមើលវិទ្យុត្រួតទស្សតេនិងក៏ក៏គ្រឹកក៏ក្រែងដែរពេលនេះរំភើបណាស់ខ្ញុំក៏សប្បាយចិត្តដែរយកលោកនេះលោកសើណយទីទ ôi ក៏រ joyed lòng កាយកចិត្តទុកដាក់ដិតដល់ការណែនាំរបស់គណៈកម្មាធិការប្រជាជនខេត្តតែងតែកជូនដំណឹងរហ័សនឹងត្រឹមត្រូវដល់ស្ថានីយវិទ្យុត្រួតទស្សតេនិង បងប្អូនចិនជាតិភៀតិកគោរពនឹងជាកបច្ចុប្បន្ននៅគោលមេរាគីរបស់ប៉ាក់និងគោលនយោបាយនិងច្បាប់ប្រ باح រដ្ឋ ធានាទេរភិបការព ிய ាចសន្តិសុខសណ្ដាប់ធ្នាប់សង្គមរួមចំណែកកសាងแผนមហាសាមគ្គីដល់ធំធេងក្នុងដំបន់បណ្ដាជនជាតិភៀតិកសង្ឃឹមថាដោយការលះបង់និងសទ្ធាមមុតនឹងការខិតខំប្រឹងប្រែងឥតឈប់ឈររបស់អ្នកយកព័ត៌មាននៃស្ថានីយ៍វិទ្យុទ្រទោះតេញិញនិងរួមចំណែកផ្សព្វផ្សាយយ៉ាងស៊ីចម្រើលក្ខណៈស្រស់ស្អាតរបស់ជនជាតិភៀតិកតេញិញនឹងនាំមកនៅកម្មវិធីគួរអោចារបរំជីវរនទៀត បំពេញតម្រេកាទស្សនវិកជនចិត្តឆ្ងាយទស្សនវិកជននាងល ਾਇ ាទីមេត្រីកម្មវិធីភាសាជាភីសាខ្មែរនៃស្ថានីយ៍វិទ្យុទ្រទោះខេតតេណានីពេលនេះសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមថ្លែងអំណរគុណចំពោះប្រិយមិត្តដែលចំណាយពេលយកចិត្តទុកដាក់សម្រាប់ញៀងខ្ញុំនិងអ្នករៀបរៀងកម្មវិធីនៅពេលនេះសូមជម្រាបលាដោយមេត្រីនិងសូមសន្យាជួបវិញនៅកម្មវិធីលើកក្រោយទៀតសូមជម្រាបលា